អតិថិជនរបស់សិប្បកម្មក្នុងច័ន្ទថ្ងៃនេះនាងខ្ញុំសូមមកបង្ហាញពីឈុតសាឡុង KTV បងសម្រាប់សាឡុងនេះខាងប្អូនកាត់តឡើងផ្ទាល់អញ្ចឹងប្រើអេប៉ុងក្រាស់ល្អហើយទន់ពេលអង្គុយគឺស្រួលអង្គុយហើយមានផាសុកភាពឯណាបងចាអញ្ចឹងបើសិនជាបងពេញចិត្តបងអាចកំងពណ៌កំងខ្នាតហើយសម្រាប់ម៉ូដអតិថិជនខាងប្អូនគាត់ជ្រើម៉ូដបែបនេះចាអញ្ចឹងបើសិនជាបងចង់បានម៉ូដបែបនេះម៉ូដស្មើម៉ូដបែបឆ្នោតក៏បងអាចកំងបានទាំងអស់ចា ចាបងសម្រាប់តុកបាសាឡុងបែបនេះវិញគឺជាម៉ូដដែរអតិថិជនបងប្អូនគាត់កំងដែរចាអញ្ចឹងគាត់កំងម៉ូដកញ្ចក់បែបនេះចាបើសិនជាបងអត់ចង់បានម៉ូដកញ្ចក់បែបនេះទេបងស្រឡាញ់ style ផ្សេងក៏បងអាចកំងបានដូចគ្នាចាអញ្ចឹងកំងខ្នាតកំងម៉ូដតាមតម្រូវការជាក់ស្ដែងចាដូច្នេះប្រសិនបើបងមានតម្រូវការសាឡុងបងអាចមើលម៉ូដនេះបានឬក៏បងពេញចិត្តម៉ូដសាឡុងផ្សេងក៏បងអាចកំងបានដូចគ្នាដោយគ្រាន់តែបញ្ជាក់ម៉ូដហើយនឹងខ្នាតមកក្រុមការងារខាងប្អូនមកខាងប្អូនអាចកាត់ដំឡើងជូនអតិថិជនបានតាមតម្រូវការជាក់ស្ដែងប្រសិនបើបងមានតម្រូវការគ្រឿងសង្ហារឹមដូចជាសាឡុងក្រែម៉ាសាតុកទូកៅអី counter ឬគ្រឿងសង្ហារឹមផ្សេងៗទៀតបងអាចកំងមកខាងសិប្បកម្មខ្លឹមចានបានតម្លៃធូរគុណភាពខ្ពស់អរគុណច្រើនជម្រាបលា។